អនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជិះកាត់ឃើញទេសភាពពិតជាឲ្យកយគុណទស្សនាមែនតើហើយឆ្លៀតក្នុងឱកាសនេះផងដែរក៏ណែនាំពុកម៉ែបងប្អូនឲ្យស្គាល់ទីតាំងមួយកន្លែងគឺជាទីតាំងដែលគេនិយមទៅលេងហ្នឹងហើយបងប្អូនមើលទេសភាពលេងសិនទៅហើយទីទៀតខ្ញុំនឹងធ្វើការបង្ហាញហើយឥឡូវយើងសុំថតបកគោភ្លើងបកគោមួយអញ្ចឹងបកគោនេះបើសិនជាយើងចេញពីទំពង់មូលប្រម៉ោយយើងជិះទៅខេត្តបាត់ដំបងទៅជាប់ព្រំបន្ទល់សំឡូតយើងដល់បកគោលេខ62នេះយើងហួសទៅមុខតាមបន្តិចប្រហែលជា100ម៉ែត្រយើងបត់ឆ្វេងដល់កន្លែងលេងទឹកមួយហ្នឹងហើយបងប្អូនទីតាំងឈ្មោះគេហៅពហិទឹកជើងភ្នំទំពឥឡូវចង់ថាទិដ្ឋភាពបែបណាឥឡូវសូមតាមដានទស្សនាវីដេអូនេះទាំងអស់គ្នានេះយើងមកដល់ហើយហ្នឹងហើយបងប្អូនឥឡូវយើងធ្វើការមកដល់ទីតាំងមួយកន្លែងហ្នឹងហើយគេហៅថាទំនប់ពហិជើងភ្នំទំពឥឡូវបងប្អូនឃើញហើយនេះបាទទេសភាពពិតជាឲ្យកយគុណទស្សនាមែនទែនបាទហើយបងប្អូនអ្នកដែលនៅខាងស្រុកវាលវែងគាត់ប្រហែលជាអាចធ្លាប់ស្គាល់ហើយបាទទឹកវិញថ្លាដូចកញ្ចក់បងប្អូនហ្នឹងហើយបងប្អូនហើយកន្លែងនេះក៏មានជាកន្លែងអង្គុយលេងដែរសម្រាប់អ្នកគយគុណទស្សនាមានកន្លែងអាចអង្គុយលេងបានហើយនៅខាងក្រោមនេះក៏មានទឹកហូរធ្លាក់បន្តិចដែរហ្នឹងហើយបងប្អូនភ្លេចប្រាប់ផ្លូវចូលផ្លូវដែលចូលមកដល់កន្លែងនេះគឺវាអត់នេះទេគេថាវាអត់ឆ្ងាយទេចូលប្រហែលជាអត់ដល់200ម៉ែត្រផងយើងចូលមកដល់យើងឃើញទេសភាពនេះហើយបើនិយាយពីពេលឥឡូវនេះវិញវាខ្ទង់ប្រហែលជាម៉ោង5តិចតួចហើយប៉ុន្តែខ្យល់អាកាសបរិសុទ្ធបាទត្រជាក់មែនតើបើសិនជាយើងអង្គុយលេងឬក៏កំសាន្តអារម្មណ៍អីក៏វាជាទីមួយដែលគូឲ្យចាប់ចិត្តគយគុណផងដែរបាទហើយសូមបីតែកន្លែងអង្គុយលេងក៏មានដែរបាទហើយឃើញដូចជាមានអ្នកធ្លាប់ប្រកាត់ភ្លើងថាជាអាចធ្លាប់អាំងសាច់យ៉ាងអីហូបចឹងហើយបើសិនកន្លែងនេះមើលទៅវាគួរសមដែរបើនិយាយពីសុវត្ថិភាពក៏សុវត្ថិភាពដែរទី1ហើយទី2ដោយសារតែមានមនុស្សម្នាគាត់ជិះឆ្លងកាត់ច្រើនអញ្ចឹងបើសិនជាយើងមកលេងគ្នាច្រើននេះគឺយើងអត់មានហានិភ័យខ្លាចបបតវហេតុណាមួយដែលកើតឡើងនៅយើងមើលអត់ឃើញអញ្ចឹងណាដោយសារតែមានមនុស្សម្នាចេញចូលរហូតដែរហើយបាទហើយបើសិនជាមើលកលេចទៅមើលលើកំពូលភ្នំនេះពិតជាស្រស់ស្អាតមែនទែនបាទទេសភាពគួរឲ្យកយគុណមែនទែនហើយទំនប់ពហិនេះដែរពេលងាកចេះក៏មានបងប្អូនឯគាត់មកអង្គុយលេងកំសាន្តអារម្មណ៍គាត់ដែរបាទនោះឃើញនោះមកក្រុមហើយនៅខាងនោះក៏មានមនុស្សដែរអញ្ចឹងន័យថានៅទីនេះគឺអាសាមានមនុស្សចេញចូលច្រើន
ហើយទេសភាពពិតជាស្អាតមែនទែនឥឡូវខ្ញុំមកធ្វើការស៊ូមទៅលើកំពូលភ្នំបន្តិចសិនដើម្បីផ្ដិតចុះទស្សនភាពទស្សនភាពចែកជូនបងប្អូនមើលកំសាន្តបាទឥឡូវយើងមើលទៅទេសភាពយើងអង្គុយមើលភ្នំក៏លេចចុះក្រោមឃើញមានទឹកនេះឡើងថ្លាមើលឃើញណោបាតតែម្ដងមើលទៅស្អាតដែរអាចថាបើសិនជាតាមគិតមើលទៅហើយនៅខាងនោះបើជាមានគេលក់ដូរអីឬក៏អាចមានជាកន្លែងបោះតង់បោះអីសម្រាប់អ្នកដែលចង់បោះតង់ដើម្បីសម្រាប់ពេលជប់ហើយអាចមានហើយឥឡូវក្នុងវីដេអូនេះមានត្រឹមប៉ុណ្ណឹងក្នុងការផ្ដិតយកទស្សនភាពឬក៏រូបភាពឬក៏ទេសភាពដែលចែកជូនពុកម៉ែបងប្អូនមានត្រឹមប៉ុណ្ណឹងហើយបើសិនជាបងប្អូនដែលធ្លាប់បានជិះកាត់អីអាចចូលមកលេងបានវានៅគៀកផ្លូវកស៊ូដែរទេហើយបើសិនជាបានចូលមកមើលហើយយើងដឹងថាតើទស្សនភាពជាក់ស្ដែងវាល្អកម្រិតណាបាទអញ្ចឹងសូមអរគុណដល់ពុកម៉ែបងប្អូនហើយមួយទៀតផ្លេចបាទនេះមានក្បូនគេជិះលេងទៀតណាអញ្ចឹងថាវាអាចជិះលេងឲ្យតាមជុំវិញកោះទូចៗនោះបានបាទអញ្ចឹងអរគុណចាស់ពុកម៉ែបងប្អូន